ប្រិមិតជាទីមេត្រីពុធូអើយស្ទើមិនជាតួប្រុសដ៏ល្បីរបស់ប្រទេសថៃធ្លាប់មានសាច់ដុំរៀងសង្ហាប្រែខ្លៃទៅជាបែបនេះដោយសារជំន្ងឹដដ៏អាតកំបាំងជាការពិតណាស់ប្រិមិតដែលនិយមតាមដានរឿងភេករបស់ថៃពិតជាបានស្គាល់រួចមកហើយនៅលោកវីណៃ ដាលលូគឺជាតារាសម្ដែងជើងចាស់មួយរូបដែលមានប្រជាប្រិយភាពខ្លាំងក្នុងការសម្ដែងខ្សែភាពយន្តភិកបុរាណក្នុងនោះក៏ធ្លាប់សម្ដែងជាតួនៅក្នុងរឿងអ្នកណាតផងដែរដាលរឿងនោះពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនទាំងក្នុងនិងក្រៅប្រទេសជាក់ស្ដែងអ្វីដែលគូអោយសំ weight នោះមហាជនទ្លាប់តែឃើញតារាសម្ដែងលោកវិន័យមានសាច់ដុំធំធំសង្ហាតែពេលនេះ ប្រែក្លាយទៅជាមនុស្សផ្សេងមួយទៀតមើលមិនយល់ដោយសារតែជំងឺមួយដែលអ្នកស្មានមិនដល់ជាក់ស្ដែងនៅថ្ងៃទី18ខែឧសភាឆ្នាំ2021កន្លងទៅតារាសម្ដែងប្រុសជាងចាស់រូបនេះក៏បានចេញមុខបង្ហាញពីជំងឺរបស់លោកក៏ដូចជាអាការៈមួយចំនួនដែលលោកបានកត់មានដោយលោកថាអរិយពេលមួយខែមកហើយដែលលោកវេទនាមិនបានធ្វើអ្វីទាំងអស់មិនថាការសម្ដែងឬការរកស៊ីផ្សេងៗនោះទេ គឺលោកស្រាប់តែកើតជំងឺមានពងបែកនៅលើស្បែកដល់គូអោយខ្លាចមួយដែលធ្វើអោយលោកពិបាកណាស់ក្នុងការរស់នៅលោកប៉ັດជារមាស់ស្ទើតែទ្រាំមិនបានឡើយដូចមិនលុះហើយនៅមានកន្ទួលរមាស់តូចតូចកើតជារឿយរឿយផងដែរដោយឡែកទៀតសោនលោកក៏បានបន្ថែមទៀតថាលោកមិនដឹងដូចគ្នាដែរថាតើលោកអាចនឹងជាពីជំងឺនេះ ហើយលោកក៏មិនចង់ឲ្យបងប្អូនមានភាពតក់ស្លុតជាមួយជំងឺនេះដែរត្រូវស៊ូឡើងព្រោះវាអាចជារឿងធម្មតាក្នុងការប្រែប្រួលរាងកាយរបស់មនុស្សខុសៗគ្នាហើយលោកក៏អរគុណទៅដល់មហាជនដែលតែងតែបารមពីសុខភាពលោកពេលនេះដែរលោកកំពុងតែបន្តព្យាបាលវិញដែរហើយចាសស្ទើមិនគួរជាថាតារាសម្តែងជើងចាស់រូបនេះកោតជំងឺដល់ចម្លែកយ៉ាងនេះ គឺមានកំទូលរមាស់និងពងបែកឡើងពេញស្បែកតែម្ដងដើលពីមុនលោកគឺជាតារាមួយរូបដែលមានសាច់ឌុំធំធំរៀងសង្ហាខ្លាំងមែនតើឲ្យក៏ទទួលបានការគ្រប់ត្រូលនិងប្រជាប្រិយភាពមិនน้อยដែរនៅក្នុងប្រទេសថៃយ៉ាងណាមិញក៏សូមជូនពរដល់លោកពូឲ្យឆាប់ជាសះស្បើយពីជំងឺដ៏អាក្រក់មួយនេះចា៎ហើយតេកតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមអរគុណសូមគោរពលា